ជឿអត់ថាគ្រាន់តែលេង Facebook និង TikTok បានលុយហើយជឿអត់ថាគ្រប់គ្នាអាចរកលុយតាម 24H មកនេះបងប្អូនដែលចង់រកលុយជាមួយ 24H សូមតាមដានវីដេអូនេះរហូតដល់ចប់ទាំងអស់គ្នា 24H គឺជាក្រុមហ៊ុនបច្ចេកវិទ្យាអចលនទ្រព្យអន្តរជាតិដែលផ្ដល់ជូននូវសេវាជួលអចលនទ្រព្យគ្រប់ប្រភេទ 24H មានសេវាកម្មអតិថិជនលឿនរហ័សប្រកបដោយទំនុកចិត្តគាំទ្រដោយបច្ចេកវិទ្យា AI ឥឡូវនេះបងប្អូនដែលមិនមែនជាភ្នាក់ងារអចលនទ្រព្យក៏អាចរកប្រាក់ចំណូលជាមួយ 24H បានផងដែរកាន់តែពិសេស 24H ផ្ដល់ជូននូវកម្រៃជើងសាររហូតដល់30%ឯណោះមានន័យថាបើ condo ឬ apartment មានតម្លៃ500ដុល្លារយើងនឹងទទួលបានកម្រៃជើងសារ150ដុល្លារ ចុះធ្វើម៉េចដើម្បីបានប្រាក់កម្រៃជើងសារពី 24H? មិនចាំបាច់ចោះថតឬស្វែងរកផ្ទះជួលឬអចលនទ្រព្យជួលមិនចាំបាច់ពិបាកក្នុងការនាំភ្ញៀវកាត់ភ្លៀងកាត់ខ្យល់មិនចាំបាច់ពិបាកក្នុងការតាក់ទងឬបញ្ចុះបញ្ចូលភ្ញៀវការងារលំបាកទៅនឹង 24H គេមានក្រុមការងារអាជីពធ្វើហើយចំណែកឯបងប្អូនគ្រាន់តែអនុវត្តត្រឹមតែពីរជំហានតែប៉ុណ្ណោះទី1ចុះឈ្មោះតាមតំណ link ដើម្បីទទួលបាននៅតំណ link ផ្ទាល់ខ្លួនទី2 share ឬចែករំលែកតំណ link ផ្ទាល់ខ្លួនតាមរយៈមាតិកាដែលបងប្អូនបានលេងឬផុស Facebook បងប្អូនផុសអីក៏បានដែរបន្ទាប់មកនៅខាងក្រោម caption បងប្អូនគ្រាន់តែដាក់ពាក្យថាបើសិនជាបងប្អូនត្រូវការអចលនទ្រព្យជួលប្រកបដោយទំនុកចិត្តរួចបងប្អូនដាក់តំណ link ផ្ទាល់ខ្លួនរបស់ខ្លួនឯងរួច hashtag បងប្អូនដាក់ថា 24H rental apartment for rent condo for rent រួចជាការស្រេចប្រសិនបើអតិថិជនមានតម្រូវការជួលរួចចុចទៅលើតំណ link របស់យើងនោះប្រព័ន្ធនឹងកត់ត្រាដោយស្វ័យប្រវត្តិថាអតិថិជននោះជារបស់យើងហើយប្រព័ន្ធក៏បែងចែកកម្រៃជើងសារដោយស្វ័យប្រវត្តិចូលទៅក្នុង e-wallet ដែលយើងអាចស្នើសុំដកប្រាក់ពេលណាក៏បាន តោះរងចាំអីទៀតចុះឈ្មោះរកប្រាក់ជាមួយ 24H ទាំងអស់គ្នា។